ក្រសួងសុខាភិបាលនៅថ្ងៃទី11ខែមិថុនាឆ្នាំ2022នេះបានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ថាມັນមានអ្នកឆ្លងជំងឺកូវីដ19នោះទេរយៈពេល35ថ្ងៃចប់គនេះហើយដែលគ្មានអ្នកឆ្លងថ្មីចំណែកអ្នកជំងឺជាសះស្បើយនិងអ្នកស្លាប់ក៏គ្មានដែរសូមជម្រាបផងដែរថាគិតត្រឹមការប្រកាសរបស់ក្រសួងសុខាភិបាលថ្ងៃទី11ខែមិថុនាឆ្នាំ2022កម្ពុជារកឃើញអ្នកឆ្លងជំងឺកូវីដ19សរុបចំនួន136262អ្នកជាសះស្បើយ ស្បែកសរុបចំនួន133206នាក់អ្នកស្លាប់សរុបចំនួន3056នាក់ហានឈួរអសុទ្ធព្យាបាលឯកទេសសញ្ញាសុខស្អឹងសាច់ដុំ